ៃលុយបានការប្រាក់សៃហានិងពិសីជាប្តីប្រពន្ធដែលចូលចិត្តលេងល្បែងពួកគេមិនចេះគិតគូរពីអនាគតគ្រួសារទៅថ្ងៃខាងមុខនោះឡើយពិសីអូនមួយរយៈនេះបងរកលុយមិនសូវបានសោះហើយអូនក៏ពិបាកចិត្តដែរចង់ខ្ចីលុយធនាគារថែមតែគេមិនឲ្យធនាគារគេរកតែអ្នកខ្ចីលុយតែអូននឹងឲ្យបងតែឈ្មោះរបស់យើងជាប់ក្នុងបញ្ជីខ្មៅរបស់គេហើយហាមិនក៏បងមិនដឹងអញ្ចឹងបងមិនដឹងទៅបើបងមិនសូវយកចិត្តទុកដាក់ការចំណាយក្នុងគ្រួសារផងនឹងរកមិនសូវបានការចំណាយអស់ច្រើនអត់មានលុយបង់ធនាគារជួនកាលយឺតបង់ឲ្យគេ 3-4 ខែឯណោះក៏មានដែរអូមែនបងភ្លេចកាលនោះដោយសារតែយើងខាន់បងឲ្យគេយូរពេកគេក៏រឹបអស់យកដីយើងអស់មកកន្លែងទៅនឹងហើយឥឡូវបើចង់ខ្ចីគេទៀតតើតើមានរបបបញ្ចាំទៅគេឲ្យបើចុះដីយើងនៅរាល់ថ្ងៃនេះមិនក៏មិនយកទៅប្រចាំទៅបញ្ចាំស្អីម៉ែមានទុនបានកាត់ប្លង់មកឲ្យធ្វើជាកម្មសិទ្ធិរបស់យើងឯណាពួកគាត់ឲ្យយើងនៅសិនតាបើអញ្ចឹងយើងទៅខ្ចីអ្នកភូមិទៅខ្ចីគេសិនថាចាំឲ្យការប្រាក់គេប្រកាសជាឲ្យហើយមែនតាបងយូរហើយមកក៏ខ្ញុំគិតមិនឃើញមេការានឹងដានីជាប្តីប្រពន្ធដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភបងមេការាអូនមានគំនិតមួយគំនិតអីទៅអូនអូនគិតថាលុយដែលយើងរកបានមកបើទុកនៅតែក្នុងផ្ទះគឺវាអត់កើនទេហើយចុះអូនគិតថាចង់ធ្វើយ៉ាងម៉េចដែរអូនណាចង់ឲ្យអ្នកភូមិខ្ចីយកការប្រាក់តើបងយល់យ៉ាងណាដែរមានអីល្អតើអូនធ្វើបែបហ្នឹងនឹងធ្វើឲ្យលុយរបស់យើងរត់ទៅកានឡើងថែមទៀតចាបងចាំស្អែកអូននឹងទៅដើរប្រាប់អ្នកភូមិអ្នកណាដែលខ្វះលុយចង់ខ្ចីអីគឺអាចមកចរចាមកខ្ចីពីពួកយើងបានរឿងហ្នឹងអូនជាអ្នកធ្វើចុះចាបងមីងទីជាស្ត្រីមេម៉ាយដែលត្រូវប្តីលេងលះព្រោះតែគាត់ចូលចិត្តលេងល្បែងលោកបងម៉ៃពិតជាស័ក្តិសមជាអ្នកមានមែនការស្លៀកពាក់ក៏សង្ហានេះបើមិនដឹងច្រឡំថាកំឡោះតើមែនក៏អីអ្នកបញ្ចោខ្ញុំទៅដឹងខ្ញុំនិយាយមែនណាអ្នកហើយបើកលេចមកមើលផ្ទះវិញធំអើយសែនធំនៅក្នុងភូមិនេះគ្មានផ្ទះអ្នកណាធំជាងផ្ទះលោកបងនោះទេនឹងឯអ្នកក្នុងភូមិនេះខ្ញុំមានជាងគេផ្ទះក៏ត្រូវទៅធំជាងគេដែរហើយចាលោកបងខ្ញុំលឺអ្នកនៅក្នុងភូមិអ្នកណាអ្នកណាក៏គេសរសើរថាលោកបងចិត្តល្អដែរគេសរសើរយ៉ាងម៉េចខ្លះទៅអ្នកប្រាប់ខ្ញុំផងមកមើលគេសរសើរថាលោកបងនឹងណាជាមនុស្សចិត្តបុណ្យឃើញគេជួបការលំបាកអីគឺតែងតែជួយគេរហូតនឹងឯអ្នកខ្ញុំពិតជាមនុស្សបែបហ្នឹងមែនតើអូយចំណែកខ្ញុំមកផ្ទះលោកបងគឺថាអាដែងណែណែមានរឿងអីទៅអ្នកនិយាយតាមត្រង់មកមិនបាច់លាក់លៀមអីទេអើកូនប្រុសរបស់ខ្ញុំមិនទាន់ដល់ថ្ងៃបើកប្រាក់ខែខ្ញុំនេះក៏អស់លុយចាយទៅហើយចង់ថាមកពឹងពាក់ខ្ចីលុយខ្ចីកាក់លោកបងខ្លះនឹងណាអូរឿងហ្នឹងទេអីអ្នកខ្ញុំឲ្យគេខ្ចីមកកណោហ្នឹងគ្រាន់តែខ្ញុំគិតការប្រាក់ហើយគិតការប្រាក់ក៏គិតទៅខ្ញុំចង់ខ្ចីមួយលានសិនតើលោកបងយកការប្រាក់ប្រមាណដែរហើយចុះអ្នកខ្ចីប្រមាណថ្ងៃដែរកូនប្រុសរបស់ខ្ញុំកន្លះខែទៀតទើបបាក់ប្រាក់ខែខ្ញុំចង់ខ្ចីកន្លះខែ
ខ្ចីកន្លះខែអញ្ចឹងខ្ញុំយកការប្រាក់150,000ក្នុងមួយថ្ងៃការ100,000ចាចាចាមិនអីទេការប្រាក់ប៉ុណ្ណឹងខ្ញុំទទួលយកបានបើអញ្ចឹងអ្នកនៅចាំខ្ញុំកន្លែងនឹងសិនហើយណាខ្ញុំឡើងទៅលើផ្ទះយកលុយមកឲ្យចាចាចាពិសិដ្ឋនឹងគុណធាជាប្តីប្រពន្ធដែលមានជីវភាពមិនសូវជាធូរធារអីនោះទេហើយបងពិសិដ្ឋអើយបើយើងរៀបការមកមានឪពុកម្ដាយចែកគេមរតកមកខ្លះឲ្យយើងម្លេះពេលនេះយើងមិនលំបាកទេគ្រួសារបងក៏លំបាកដែរពួកគាត់គ្មានអ្វីចែកឲ្យបងទេរាល់ថ្ងៃណាពួកយើងមានតែផ្ទះតូចមួយនេះទេហើយដីក៏ជួលគេនៅទៀតចង់ខ្ចីលុយធនាគារយកមករកស៊ីក៏គេមិនឲ្យដែរព្រោះតែយើងគ្មានរបស់បញ្ចាំដោយសារតែបែបនេះហើយចង់រកអីក៏ពិបាកព្រោះតែគ្មានលុយធ្វើដាំទុនអីវ៉ាន់យើងលក់ចិត្តអស់ហើយត្រូវការទិញមកបន្ថែមទៀតទិញមកតិចតិចទៅអូនអើយចាំលក់អស់ចាំទៅទិញយកមកលក់ទៀតអូនណាក៏គិតអញ្ចឹងដែរតែទិញម្ដងគឺថាតិចតិចទេទិញបែបនឹងខាត់ណាទៅទិញម្ដងណាខាត់ទាំងថ្លៃធ្វើដំណើរហើយម៉ោយធំក៏គេមិនលក់បញ្ចុះតម្លៃឲ្យយើងដែរព្រោះតែយើងណាទិញតិចពេកមែនហើយអូនបើយើងមានលុយច្រើនយើងទៅទិញពីកន្លែងមួយធំជាងកន្លែងយើងទិញរាល់ដងគេប្រកាសជាបញ្ចុះតម្លៃឲ្យយើងបានច្រើនហើយនឹងហើយបងយើងទិញច្រើនមកគេបញ្ចុះតម្លៃឲ្យយើងអញ្ចឹងយើងទៅលក់ក៏បានចំណេញច្រើនដែរណាមិនម៉ាទេយើងរកខ្ចីលុយអ្នកនៅក្នុងភូមិទៅសាក់យកសិនទៅអូនបើថាមិនម៉ាទេចាំឈប់ខ្ចីក៏បានដែរតែគេយកការប្រាក់ថ្លៃថ្លៃណាស់បងអើយដានីអើដានីអូពិសីទេអីខ្ញុំស្មានតែស្រីស្អាតមកពីណាតាហើយខ្ញុំមិនមែនជាស្រីស្អាតអីទេតតតែដានីឯងទៅផ្សំជាស្រីស្អាតពិតមែនអីនេះនិយាយលេងឬក៏និយាយមែនហ្នឹងខ្ញុំនិយាយមែនតាអើអរគុណហើយអញ្ចឹងហើយចុះពិសីឯងទៅណាម៉ាណាដែរហ្នឹងខ្ញុំលឺប្តីរបស់ខ្ញុំថាដានីឯងហ្នឹងមានលុយឲ្យគេខ្ចីបើអ្នកណាគេខ្វះខាតអីឲ្យមករកដានីឯងចុះនឹងហើយចុះពិសីឯងមករកខ្ចីលុយគ្នាមែនទេចាស់នឹងហើយដោយសារមួយរយៈនេះលុយប្តីបាក់ប្រាក់ខែមកគឺប្រាក់កាសមិនគ្រប់គ្រាន់ដោយសារឪពុកម្ដាយគាត់ឈឺអញ្ចឹងហើយថាគឺចង់មកខ្ចីលុយដានីឯងខ្លះចាំពេលប្តីបាក់ប្រាក់ខែខែក្រោយចាំខ្ញុំយកមកសងវិញមានអីខ្ចីបានតើតែខ្ញុំគិតការប្រាក់ណានឹងហើយគិតក៏គិតចុះខ្ញុំចង់ខ្ចី2លានសិនហើយដានីឯងយកការប្រាក់ប្រមាណដែរហើយចុះពិសីឯងគិតថាចង់ខ្ចីប្រមាណថ្ងៃដែរខ្ចីមួយខែសិនបើខ្ចីមួយខែខ្ញុំគិតយករៀងថោកជាងគេហើយខ្ញុំយកការប្រាក់មួយថ្ងៃ15,000នឹងហើយប៉ុណ្ណឹងក៏បានដែរចាំខ្ញុំយកការប្រាក់មកឲ្យរាល់ថ្ងៃអឺអង្គុយចាំមកផ្លែសិនទៅណាខ្ញុំឡើងទៅលើផ្ទះយកលុយមកឲ្យអរគុណហើយដែលបានឲ្យខ្ចីមិញទីអឺមិញទីអើហើយហៅមានការស្អីមិញរាល់ថ្ងៃតែខ្ចីលុយពីណាគេបានដែរមិញនៅក្នុងភូមិនេះអ្នកដែលមានលុយឲ្យខ្ចីមានតែ2នាក់ទេដាននេះនិងលោកបងម៉ៃតែខ្ចីពីអ្នកណាក៏បានដែរប្រពន្ធរបស់ខ្ញុំបានតែខ្ចីលុយពីដាននេះហើយតែឥឡូវអស់លុយតែខ្ចីគេទៀតគេថាមិនឲ្យគេថាលុយចាស់មិនទាន់សងអស់បើមិនទាន់មានលុយសងគេផងហាចង់តែខ្ចីពីអ្នកណាគេទៀតចង់តែខ្ចីពីពូម៉ៃយកមកសងដាននេះហ្នឹងណាមីងខ្ញុំខណ្ឌបងការប្រាក់ឲ្យដានី5ថ្ងៃទៅហើយ
អឺបើនិយាយពីរឿងខានបងការប្រាក់ណាមីងខានបងឲ្យលោកបងម៉ៃនឹង2ថ្ងៃហើយនឹងចុះមីងមិនក៏បងមានលុយមកពីណាបើថ្ងៃស្អែកបានកូនប្រុសរបស់មីងបើកប្រាក់ខែអូបើអញ្ចឹងដូចតែគ្នាទេខ្ញុំថាលាមីងទៅខ្ចីលុយពីពុកម៉ៃសិនហើយណាមីងអើទៅទៅគាត់ឲ្យហើយអូផ្លេចថ្ងៃហ្នឹងមីងអត់ទៅលេងបៀទេឯមីងមានលុយឯណាលេងចប់បាត់ហើយបើអញ្ចឹងខ្វះជើងហើយមីងអឺចាំខាន់ស្អែកចាំមីងទៅលេងចាំខាន់ស្អែកចាំខ្ញុំទៅលេងដែរខ្ញុំទៅសិនហើយណាមីងហើយមិនក៏អញមិនទិញអីវ៉ាន់ចូលមកឲ្យច្រើនទុកលក់ទៅទិញមកតិចតិចបែបហ្នឹងណាលក់មិនសូវចំណេញទេខ្ញុំគ្មានលុយទិញមកច្រើនច្រើនទេខ្ញុំថាចង់ខ្ចីលុយធនាគារដែរតែខ្ញុំគ្មានទ្រព្យបញ្ចាំហើយបើតើខ្ចីលុយអ្នកជិតខាងណាគេយកការថ្លៃថ្លៃពេកហើយចុះគេយកការប្រមាណដែរទៅមួយលានណាគេគិតការប្រាក់មួយថ្ងៃ20,000វាថ្លៃពេកខ្ញុំអត់លុយយកទេយកលុយខ្ញុំទៅមួយលានខ្ញុំយកមួយថ្ងៃតែ10,000ទេតែខ្ញុំគ្មានទ្រព្យបញ្ចាំអីទេមិនបាច់មានរបបបញ្ចាំទេឲ្យតែបងលុយថ្លៃការប្រាក់ឲ្យខ្ញុំទៀងទាត់មកវាបានហើយតែចំពោះលុយដើមពេលណាទៅដានីឯងយកវិញស្រេចទៅលើឯងតាបើថាមានលុយសងថ្លៃដើមពេលណាយកមកសងថ្ងៃហ្នឹងទៅគ្រាន់តែថាបើខ្ចីលុយយូរឯងត្រូវបងថ្លៃការប្រាក់ឲ្យខ្ញុំរាល់ថ្ងៃហ្នឹងណាបើអញ្ចឹងខ្ញុំខ្ចីលុយរបស់ដានីឯងមួយលានសិនណាមិនអីទេយកលុយហ្មងទៅខ្ញុំដាក់លុយមកតាមខ្លួនដែរតាបាញ់ចាំងខ្ញុំអរគុណហើយអឺណេះលុយចាអរគុណច្រើនហើយអ្នកទីអើយអឺអ្នកទីអើយចាប់ហើយអញគេមកទៀលុយហើយលោកបងអើយកូនខ្ញុំគេឈឺមិនបានធ្វើការខ្ញុំមិនទាន់មានលុយសងលោកបងទេចាំកូនរបស់ខ្ញុំគេជាគេបានចូលធ្វើការវិញចាំខ្ញុំសងទាំងដើមទាំងការនិយាយថាអ្នកខានបងការប្រាក់ខ្ញុំ5ថ្ងៃឯណាលុយដើមក៏មិនទាន់ឃើញសងខ្លះហើយលុយការប្រាក់ក៏រត់តែមិនឃើញទៀតហើយចុះកូនរបស់អ្នកគេជាសះស្បើយហើយនៅពី3ថ្ងៃទៀតគេជាសះស្បើយហើយពេលកូនរបស់អ្នកធ្វើការបើកប្រាក់ខែបានឆាប់យកទៅសងខ្ញុំភ្លាមៗណាចាលោកបងខ្ញុំដឹងហើយខ្ញុំទៅសិនហើយចាចាលោកបងអើយខ្ញុំអាយខ្ញុំមិនដឹងបានលុយពីណាមកសងគេទេបើម្សិលមិញលុយកូនផ្ញើមកខ្ញុំយកទៅលេងល្បែងចាញ់អស់ហើយនឹងអើយពិសីអាយនៅផ្ទះដែរទេហើយមកខ្ញុំមានការអីដែរអឺដានីផ្ដាំឲ្យខ្ញុំមកប្រាប់ពិសីឯងថាយកប្រាក់ថ្លៃការឲ្យគេផងអើយខ្ញុំដឹងហើយបើខ្ញុំមានខ្ញុំសងហើយអ្ហ៎មកឯងនិយាយពាក្យបែបហ្នឹងឯងខ្ចីលុយគេណាខ្ចីគេត្រូវទៅសងគេហើយចុះបើថាខ្ញុំអត់ទាន់មានគឺអត់ទាន់មាននឹងហើយនិយាយតដែលធុញណាខ្ញុំគ្រាន់តែមកប្រាប់ទេខ្ញុំទៅសិនហើយមានផ្ដាំគេឲ្យមកទៀលលុយទៀតបើមានណាគេឲ្យហើយចាំមិនហើយបងទៀលលុយគេបានអត់អត់ទេអូនអើយទៀលណាក៏គេថាអត់ដែរមានតែគុណធាទេដែលសងហើយសងទាំងលុយដើមមកទៀតហើយហើយពួកគេនឹងគិតអីពួកគេត្រូវឲ្យថ្លៃការប្រាក់យើងរាល់ថ្ងៃមិនក៏គេអត់ឲ្យអញ្ចឹងហើយលុយដើមក៏មិនទាន់ឃើញទៀតគុណធាណាខ្ញុំមិនដាច់ខ្វល់ទេព្រោះខ្ញុំទុកចិត្តគេអឺហើយចុះពិសីឲ្យថ្លៃការប្រាក់ដែរទេគេខានបងឲ្យ10ថ្ងៃហើយបងចូលទៅផ្ទះរបស់គេហើយគេថាមិនទាន់មានទេ
ហើយថែមទាំងនិយាយពាក្យថាតែគេមានគេសងហើយពិសីនេះមកខ្ចីដំបងនិយាយពីថាពាក្យសម្ដីឡើងផ្អែមអលួយដល់តែខ្ចីបានហើយទៅទាលុយវិញណាសម្ដីខុសពីការមកខ្ចីអស់យ៉ាប់ណាស់ពួកនេះមកខ្ចីស្រួលដល់ពេលទៅទាពិបាកជំរាបសួរពូអូតើណាមកណាក្មួយចាស់ពូខ្ញុំមានការខ្វះខាតចង់ពឹងពាក់ខ្ចីលុយខ្ចីកាក់លពូនឹងណាហើយចុះបពូឲ្យខ្ចីក្មួយសងពូទៀងទាត់ដែរទេចាស់លពូខ្ញុំប្រកាសជាសងទៀងទាត់សុំលពូកំប្រួយបារម្ភពីខ្ញុំអីអឺបើអញ្ចឹងពូຕົកចិត្តហើយព្រោះកន្លងមកមានអ្នកផ្សេងមកខ្ចីលុយពូសន្យាថាសងទៀងទាត់ដល់តែចុងក្រោយមានអ្នកខ្លះមិនសងក៏មានដែរសុំលពូកំភៃអីខ្ញុំប្រកាសជាសងពូទៀងទាត់មិនខានអើបើអញ្ចឹងតើក្មួយចង់ខ្ចីពូប្រមាណដែរចាស់លពូខ្ញុំចង់ខ្ចីលុយ1,000,000សិន1,000,000ពូយកការប្រាក់មួយថ្ងៃ10,000ចាស់លពូមិនអីទេការប្រាក់ប៉ុណ្ណឹងចាំប្តីរបស់ខ្ញុំបើកប្រាក់ខែចាំខ្ញុំបង្វិលសងលុយលពូវិញទាំងអស់អើអញ្ចឹងក៏បានដែរណេះលុយ10,000ចាស់លពូអរគុណច្រើនថ្ងៃស្អែកខ្ញុំនឹងយកការប្រាក់10,000ជួយមកឲ្យលពូដល់ផ្ទះអើអញ្ចឹងពូទុកចិត្តហើយណាខ្ញុំលាពូទៅផ្ទះសិនហើយណាអើទៅចុះបងប្រសិទ្ធអាបងយកលុយ2,000,000នេះទៅសងដានីទៅទាំងដើមទាំងការមែនអូននេះជាលុយដើមលុយថ្លៃការប្រាក់ខ្ញុំបានឲ្យតាំងពីម្សិលមិញម្លេះបងសរសើរទឹកចិត្តរបស់ដានីដែរឲ្យតែយើងហាមាត់ខ្ចីគេដឹងតែឲ្យរហូតមិនដែររញរាទេហ្នឹងហើយបងនេះក៏ដោយសារតែយើងខ្ចីសងខ្ចីសងដូច្នេះទៅទើបធ្វើឲ្យគេទុកចិត្តមិនដូចជាអ្នកផ្សេងទេហ្នឹងហើយអូនដូចពិសីអញ្ចឹងខ្ចីគេអត់សងសោះបងឆាប់យកលុយនេះទៅឲ្យគេទៅហើយនឹងអានមកញ៉ាំបាយជាមួយគ្នាណាបងបាទអូនអេពិសីឮថាដានីមានទៀនលុយពីឯងច្រើនដងហើយតែឯងមិនឲ្យមកទៀនប្រមាណដងក៏ទៀតទៅសំខាន់ខ្ញុំអត់មានលុយសងផងថាអីតឯងមីងឯនេះក៏អញ្ចឹងដែរលោកបងម៉ៃមកទៀលុយដល់មុខផ្ទះរាល់ថ្ងៃមីងគ្មានលុយសងគាត់ទេឥឡូវនេះណាមីងដើរចេញពីផ្ទះដើម្បីកិច្ចមុខគាត់ចុះក៏របស់មីងបើប្រាក់ខែមកមិនក៏មីងមិនសងគាត់ទៅកូនមីងឲ្យលុយមកមីងមិនច្រើនអីណាស់ណាទេក្មួយអើយណាមួយមីងមិនមែនជំពាក់តែលោកបងម៉ៃតែម្នាក់ឯណាដូចខ្ញុំដែរអញ្ចឹងខ្ញុំឯនេះជំពាក់បងដានីផងហើយនៅជំពាក់គេផ្សេងផ្សេងទៀតដែរលុយប្រាក់ខែប្តីខ្ញុំបាក់មកបង្វិលសងគេមិនគ្រប់គ្រាន់នោះទេអូយចាប់ណាស់ក្មួយអើយអត់លុយណាស់ពិតជាពិបាកមែនតែនអ្នកណាថាអត់លុយស្រួលទៅមីងអើយអឺសៃហាដូចជាខានឃើញយកលុយថ្លៃការប្រាក់ទៅឲ្យយូរថ្ងៃហើយណាលុយការក៏មិនបានលុយដើមក៏មិនបានហើយតាគេមានគេសងឲ្យចាំបាច់អីមកទាលុយរាល់ថ្ងៃអញ្ចឹងទេចំមើលឯងនិយាយចុះពេលដែលឯងតែខ្ចីយើងពីដំបងមិនក៏ឯងមិននិយាយបែបនេះបើពេលដែលយើងតែខ្ចីឯងពីដំបងនិយាយពាក្យបែបនេះឯងមិនឲ្យយើងខ្ចីលុយទៅមិនអីទេឯងចាំមើលថ្ងៃក្រោយណាកុំតែខ្ចីលុយពីយើងទៀតមកពីឯងល្ងងខ្លួនឯងតើដែលឲ្យលុយយើងខ្ចីហ៎ចាំមិនហើយពូម៉ៃអើយឲ្យលុយគេខ្ចីគេសងអស់ហើយនៅឲ្យតែនិយាយដល់រឿងខ្ចីលុយនឹងពូសែនខឹងតែម្ដងពេលមកខ្ចីយើងទៅសើយើងចេះចោះពាកលងផ្អែម
ដល់តែពេលទៅទាលុយមុខមិនចង់មើលយើងផងថាអីតែពូទេខ្ញុំឯនេះវិញក៏អញ្ចឹងដែរឲ្យគេខ្ចីនឹកសង្ឃឹមថាបានការប្រាក់តែចុងក្រោយការប្រាក់ក៏អត់អាលុយដើមក៏អត់សងទៀតចាប់ពីថ្ងៃនឹងតទៅពូឈប់ឲ្យគេខ្ចីលុយហើយព្រោះពូរៀងហើយអាខ្ចីបានការប្រាក់អីនេះអើយខ្ញុំក៏អញ្ចឹងដែរពូខ្ញុំក៏ឈប់ដែរអេកុនធាមានលុយឲ្យខ្ចីអត់ចាំខ្ញុំឲ្យការប្រាក់នឹងហើយកុនធាឲ្យលុយមកមានខ្ចីមកណាចាំមីងឲ្យការប្រាក់ហើយខ្ញុំមកស្គាល់ចរិតបងពិសីនឹងអ្នកមីងច្បាស់ណាស់រាល់ថ្ងៃគិតតែពីលេងលបែងបានលុយមកអត់សងគេអីទេឲ្យតែមានលុយណាស់ដឹងតែទៅលេងលបែងហើយដានីនឹងពូម៉ៃប្រាប់ខ្ញុំអស់ហើយកុំជឿពួកគេអីពួកគេកុហកទេនឹងហើយគឺក្មួយអាពួកគេកុហកក្មួយទេមិនបាច់មកលួងលោមខ្ញុំទេខ្ញុំដឹងអស់ហើយនាំគ្នាទៅវិញទៅខ្ញុំមិនល្ងងនោះទេនៅពេលដែលគេមិនឲ្យខ្ចីពិសីនឹងមីងទីក៏បានដើរចេញទៅទាំងអាម៉ាស់គុណិតអប់រំខ្ចីគេត្រូវតែសងបើមិនសងកុំសង្ឃឹមថាថ្ងៃក្រោយគេឲ្យខ្ចីទៀតនោះចប់ដោយបរិបូរសូមអរគុណ